ជំរាបសួរសួស្តីអតិថិជនរបស់ថៃណាលោកគ្រឿងតន្ត្រីស្តុបបងមូកាមកូស៊ីធីភ្នំពេញបងប្អូនណាចឹងទេសម្រាប់បងប្អូនធ្វើការជាមួយនឹងជាប្រភេទអុបឡាអណ្ដាត125មេដៃ2ជាន់បាទមេដៃ2ទឹកទំហំ2ទឹក8បងប្អូនណាបាទអុបឡានេះបាទដូរកន្លែងហើយដោយសារតឆេះកន្លែងបងប្អូនណាបាទឆេះកន្លែងអញ្ចឹងបងប្អូនដូរកន្លែងរួចរាល់អស់ហើយបងប្អូនណាបាទបងប្អូននិយាយទៅប្រើតែម្ដងហើយកន្លែងកន្លែងថ្មីឯងកន្លែងលុះក្នុងក្រៅ sponsor តែម្ដងបងប្អូនបាទអានេះជាប្រភេទកបោនដាត់125មេដៃ2ជាន់ប្រភេទ RCS បងប្អូនបាទអានេះខ្ញុំចាប់ចូលធុងតេស្តនៅហាងទេថ្មីប៉ុន្តែគាត់ថាកូនចៅវាបាទតេស្តអំភ្លីជួសជុលឲ្យភ្ញៀវដល់ពេលឡើងភ្លើងបាទឡើងភ្លើងមកផាច់ចូលឆេះឈុលតែម្ដងបងប្អូនប៉ុន្តែយើងដូរកាឡាបាទរួចរាល់ហើយកឡាថ្មីធម្មតាវិញបងប្អូនណាអញ្ចឹងបងប្អូនបាច់បារម្ភខ្លាចកកិតគៀបអីទេអត់ទេបាទយកទៅប្រើហ្មងហើយប្រភេទនេះបងប្អូនខ្លាំងមេដៃ2ទឹក8បងប្អូនជាប្រភេទក្របោនហ្នឹងហើយ ចឹងធំមេដៃធំហើយក្រាស់បងប្អូនអញ្ចឹងសម្រាប់បងប្អូនធ្វើការបាទតម្លៃធូរថ្លៃបងប្អូនណាតាក់ទងមកហ្នឹងហើយហើយតម្លៃខ្ញុំអត់ចុះហើយខ្ញុំនិយាយក្នុងហ្នឹងហ្មងខ្ញុំលក់190បងប្អូនណាខ្ញុំលក់190ព្រោះដោយសារតបាទខ្ញុំដាក់អណ្ដាតថ្មីបងប្អូនណាអណ្ដាតថ្មីអណ្ដាតថ្មី190មកមុនបានមុនបើថ្មីវាកោះកេះលក់តែ240 250ទេណាប៉ុន្តែមួយទឹកមួយទឹកឆេះទាំងថ្មីបងប្អូនណាថ្មីថ្មីឆេះទាំងថ្មីអញ្ចឹងយើងដូរកន្លែងទៅហើយ បាទអញ្ចឹងបងប្អូនអាចជាវយកទៅប្រើបានបងប្អូនណាបាទដាត125កបោនហើយធ្វើស្អាតបងប្អូនបាទប្រភេទកបោននេះធ្វើស្អាតទេអត់អីទេអញ្ចឹងសម្រាប់បងប្អូនធ្វើការតាក់ទងមកណាហាងថៃណាលោកគ្រឿងតន្ត្រីស្តុបកំពង់មូកាំពោស៊ីធីភ្នំពេញបាទនេះ SH 3000វ៉ាត់បាទអញ្ចឹងសម្រាប់បងប្អូនធ្វើការតាក់ទងមកបាទស្អាតបងប្អូនឥឡូវស្អាតណាស់ណាបាទបងប្អូនកុំពិចារណាយូរពេក190មកមុនបានមុននិយាយចេះហ្មងកន្លះថ្មីកន្លះថ្មីអែមដដែលបាទចាំបងប្អូនមានតំណែងតំណងមកលឿនលឿនមកបាទឆាប់បានមុនគេបាទហើយធ្វើវីដេអូ3នាទីបងប្អូនបាទអត់បាន3នាទីផងមិនដឹងថានិយាយស្អីទៀតបើឧបលើយើងមានតែប៉ុណ្ណឹងគាត់ថាបញ្ជាក់ធ្វើស្អាតអញ្ចេះទៅបាទចេះតែធ្វើស្អាតស្អាតទៅហើយហ្នឹងហើយចឹងបងប្អូនយកទៅប្រើបាទដោយទំនុកចិត្តជួសជុលហើយហើយអត់មានស៊ីនទេកុំសួរថានៅស៊ីនទៀតស្ដាប់វីដេអូឲ្យច្បាស់ច្បាស់ហើយបាទជួសជុលហើយប្រើតែជួសជុលអញ្ចឹងហ្មងកុំសួរថានៅស៊ីនអត់នៅស៊ីនមែនតម្លៃនឹងស៊ីនមែនតម្លៃនៅស៊ីនថ្មីថ្លៃជាងនឹងបងនៅស៊ីនបាទខុសតម្លៃនឹងដែរតែនេះតាំងថ្មីវាឆេះតាំងថ្មីហ្មងខ្ញុំចាប់ចូលធុងហើយកូនចៅលេងភឹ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 ងឆេះប្រាវអញ្ចឹងខ្ញុំដូរកន្លះថ្មីជូនណាបាទបងប្អូនធ្វើការតាក់ទងមកតម្លៃល្អមែនទែនបាទអរគុណច្រើនជម្រាបលា។